នាវាចម្បាំងអូស្ត្រាលីចូលចតនៅកម្ពុជាចំពេលមានការវិវត្តជាច្រើននៅមូលដ្ឋានកងទ័ពជើងទឹករៀមសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលដោះស្រាយវិវាទដីធ្លីឲ្យមានដំណោះស្រាយអាចទទួលយកបានពីគ្រប់ភាគីពាក់ព័ន្ធពលរដ្ឋខ្មែរអាមេរិកកាំងសោកស្ដាយចំពោះការបាត់បង់អ្នកលើកស្ទួយព្រះពុទ្ធសាសនានិងវប្បធម៌ខ្មែរនៅលើទឹកដីសហរដ្ឋអាមេរិក បទវិភាគជុំវិញហេតុផលដែលច្បាប់កំណត់សញ្ជាតិខ្មែរតែមួយមិនមែនដើម្បីប្រយោជន៍ជាតិរួមនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតបាទជាបន្តទៅទីនេះខ្ញុំបាទមានរិទ្ធសូមជូនព័ត៌មានទាំងនេះពុស្ដាបាឡូននាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីនាវាចម្បាំងរបស់អូស្ត្រាលីនឹងចូលចតនៅកំពង់ផែរបស់កម្ពុជាស្ថិតនៅក្នុងខេត្តប្រសែនុនៅថ្ងៃទី15ខែតុលានេះ ការចូលចតដល់គម្រោងរបស់នាវាចម្បាំងអូស្ត្រាលីនេះធ្វើឡើងនៅចំពេលដែលមូលដ្ឋានកងទ័ពជើងទឹករៀមរបស់កម្ពុជាមានការស្ថាបនាជាច្រើនដែលក្រុមអ្នកខ្លាំមើលសង្ស័យថាជាការសម្រួលដល់វត្តមានកងទ័ពចិននេះគឺជាលើកដំបូងហើយក្នុងរយៈពេល 5 ឆ្នាំដែលនាវាចម្បាំងអូស្ត្រាលីចូលចតនៅកម្ពុជាឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោក Pablo Kang ឲ្យដឹងនៅលើបណ្ដាញ Twitter នៅថ្ងៃទី 17 ខែតុលាថា នាវាចម្បាំងដែលមកទស្សនកិច្ចនៅកម្ពុជានៅពេលនេះជាប្រភេទនាវាចម្បាំងទំនើប HMS Anzac លោកបានដឹងទៀតថានាវាចម្បាំងនេះនឹងពំនាំមកជាមួយនៅបរិការការពារខ្លួនទប់ទល់នឹងជំងឺ COVID-19 ប្រមាណ1000000ហើយនឹងមានការរៀបចំជាសិក្ខាសាលាអនឡាញស្តីពីស្ត្រីសន្តិភាពនិងសន្តិសុខអំឡុងពេលចូលចតនៅកំពង់ផែនោះទៀតផង ការចូលចតរបស់នាវាចម្បាំងអូស្ត្រាលីនៅកម្ពុជានៅពេលនេះគឺជាផ្នែកមួយនៃសកម្មភាពចូលរួមថែរក្សាសន្តិសុខដ៏សំខាន់របស់អូស្ត្រាលីនៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិកនាវាចម្បាំងអូស្ត្រាលីជាច្រើនគ្រឿងបានចេញដំណើរពីទីក្រុងដាវីនដែលស្ថិតនៅប៉ែកខាងជើងនៃប្រទេសអូស្ត្រាលីកាលពីចុងខែសីហាឆ្ពោះទៅកាន់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការហើយត្រូវធ្វើត្រឡប់
ងមេបញ្ជាការរងកងទ័ពជើងទឹកលោកអុកសីហាដើម្បីសាកសួរព័ត៌មានបន្ថែមក៏ប៉ុន្តែលោកប្រាប់ថាជាប់រវល់ទទួលភ្ញៀវរួចក៏ចុចផ្ដាច់ទូរស័ព្ទរីឯអ្នកនាំពាក្យក្រសួងការពារជាតិលោកឈុំសុជាតិនិងអ្នកនាំពាក្យមូលដ្ឋានកងទ័ពជើងទឹករៀមលោកមីឌីណាវិញវិសុយស៊ីសេរីក៏មិនអាចតាក់ទងសុំការឆ្លើយតបបានដែរជុំវិញរឿងនេះអ្នកសិក្សាស្រាវជ្រាវនៃវិទ្យាស្ថានខ្មែរសម្រាប់កិច្ចសហប្រតិបត្តិការនិងសន្តិភាពឬ CICP លោកវ៉ាន់ប៊ូណាមានប្រសាសន៍ថាការចូលចតនាវាចម្បាំងអូស្ត្រាលីនៅពេលនេះមានផលល្អមួយចំនួនដល់កម្ពុជាលោកថាករណីនេះអាចបង្ហាញពីភាពចម្រុះនៃទំនាក់ទំនងលើវិស័យយោធារវាងកម្ពុជាជាមួយប្រទេសដទៃហើយក៏អាចជាចំណុចចាប់ផ្ដើមនៃការសម្រួលទំនាក់ទំនងនៅក្នុងវិស័យយោធាជាមួយក្រុមប្រទេសលោកសេរីផងដែរអូស្ត្រាលីនឹងមានដំណាក់ទំនងជាមួយកម្ពុជានឹងមិនមានបញ្ហាទេអញ្ចឹងនេះជាឱកាសមួយសម្រាប់កម្ពុជាបញ្យលបកស្រាយពីការចោតប្រកាន់កន្លងមកក៏ដូចជាបញ្ជាក់ថាខ្លួននឹងពិតជាមិនមានចំហណាមួយសម្រាប់កងទ័ពបកទេហើយការដែលចូលចតនេះវាជាសញ្ញាមួយធំវាបង្ហាញថាកម្ពុជានឹងបើកទូលាយសម្រាប់កប៉ាល់នាវាចម្បាំងទាំងអស់ដែលចង់ធ្វើកិច្ចសហប្រតិបត្តិការជាមួយកម្ពុជាអានឹងវាជាចំណុចសំខាន់មួយដែលវាធ្វើការផ្សះផ្សាជាមួយនឹងសហរដ្ឋអាមេរិកផងដែរតាមរយៈយន្តការជាស្ពានរបស់អូស្ត្រាលីបាទទំនាក់ទំនងក្នុងវិស័យយោធារវាងកម្ពុជាជាមួយក្រុមប្រទេសលោកខាងលិចជាពិសេសជាមួយសហរដ្ឋអាមេរិកបានឡើងកម្ដៅខ្លាំងក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះមូលហេតុគឺដោយសារតែរបបលោកហ៊ុនសែនបានបង្ហាញភាពលំអៀងខ្លាំងទៅរកប្រទេសចិនកុម្មុយនីហើយព័ត៌មានស្ដីពីកិច្ចព្រមព្រៀងយោធាសម្ងាត់រវាងរបបក្រុងភ្នំពេញនិងប៉េកាំងបានផ្ទុះឡើងដែលបង្កជាហានិភ័យដល់សន្តិសុខតំបន់ទាំងមូលបើតាមរបាយការណ៍កន្លងមកកិច្ចព្រមព្រៀងយោធាសម្ងាត់នោះអនុញ្ញាតឲ្យកងទ័ពចិនអាចគ្រប់គ្រងកំពង់ផែកងទ័ពជើងទឹករៀមផ្ដាច់មុខរហូតដល់ទៅ30ឆ្នាំហើយកិច្ចព្រមព្រៀងនោះអាចបន្តរៀងរាល់10ឆ្នាំម្ដងភាគីកម្ពុជានិងចិនសុទ្ធតែបានបដិសេធព័ត៌មាននេះក៏ប៉ុន្តែស្ថាប័នស្រាវជ្រាវនិងសារព័ត៌មានបរទេសបានរកឃើញនឹងចេញផ្សាយជាបន្តបន្ទាប់អំពីការវិវត្តជាច្រើននៅមូលដ្ឋានកងទ័ពជើងទឹករៀមជាពិសេសនៅក្នុងរយៈពេលប្រមាណខែចុងក្រោយនេះការស្ថាបនាអគារផ្លូវនិងហេដ្ឋារចនាសម្ព័ន្ធជាច្រើនបានកើតមានឡើងនៅទីនោះដែលករណីនេះត្រូវគេសង្ស័យថាជាការស្ថាបនាដើម្បីសម្រួលដល់វត្តមានកងទ័ពចិននៅកម្ពុជាអ្នកសិក្សាស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ូណាមានប្រសាសន៍ថានៅក្នុងបរិបទនៃការប្រជែងឥទ្ធិពលគ្នាដ៏ស្រួចស្រាលរវាងមហាអំណាចនៅកម្ពុជាបែបនេះ
កម្ពុជាគួរតែព្យាយាមបង្ហាញពីជំហរអព្យាក្រឹតរបស់ខ្លួនដើម្បីទទួលបានប្រយោជន៍នានាពីក្រុមប្រទេសមហាអំណាចជាពិសេសពេលដែលកម្ពុជាធ្វើជាប្រធានប្រដូវិនរបស់អាស៊ាននៅឆ្នាំ2027នេះ បាទលោកនៅនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីលោកនៅនាងកំពុងស្ដាប់កម្មវិធីផ្សាយរបស់ តែការបញ្ញាបញ្ញាលការដ្ឋធម្មនុញ្ញដើម្បីកំណត់សេចក្តីខ្មែរតែមួយធ្វើឡើងដើំបីប្រជាជាតិឬយ៉ាងណានោះបាទលោកនាងនឹងបានស្ដាប់បទវិភាគជាមួយរឿងនេះនាពេលបន្តិចទៀតនេះបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីព័ត៌មានពាក់ព័ន្ធនឹងករណីឆ្លងនិងស្លាប់ដោយសារជំងឺកូវីដ-19 វិញម្ដងអ្នកជំងឺកូវីដ-19ចំនួន24អ្នកទៀតបានស្លាប់ដែលធ្វើឲ្យករណីស្លាប់កើនឡើងដល់ជាង 2600 អ្នកហើយ ចំណែកឯករណីឆ្លងថ្មីវិញក្រសួងសុខាភិបាលប្រកាសថាមានជិត 300 នាក់ដែលជាលទ្ធផលបញ្ជាក់ដោយម៉ាស៊ីនពិសោធន៍ PCR កិត្តិកម្មព្រឹកថ្ងៃទី 17 ខែតុលាកម្ពុជាមានអ្នកកើតជំងឺកូវីដ-19 ជាង 110,000 នាក់ហើយក្នុងនោះអ្នកជាសះស្បើយមានប្រមាណជាង 110,000 នាក់ ក្រសួងសុខាភិបាលប្រកាសថាក្តីត្រឹមថ្ងៃទី 16 ខែតុលារដ្ឋាភិបាលបានចាក់វ៉ាក់សាំងជូនពលរដ្ឋដែលគ្រប់អាយុបានជាង 99% នៅក្នុងចំណោម 10 លាននាក់ចំណែកឯកុមារនិងយុវជនដែលមានអាយុចាប់ពី 6 ឆ្នាំដល់ 17 ឆ្នាំវិញក្រសួងសុខាភិបាលបញ្ជាក់ថាចាក់វ៉ាក់សាំងបានជាង 3 លាន 600,000 នាក់នៅក្នុងនោះអ្នកដែលត្រូវចាក់សរុបមានជិត 4 លាននាក់ បាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពាក់ព័ន្ធនឹងចំនួនដីធ្លីវិញម្ដងអង្គការលីកាដូរកឃើញថាការរំលោភយកដីធ្លីនៅក្នុងប្រទេសកម្ពុជាមិនមានសញ្ញាធំធ້ອຍនោះទេនៅក្នុងអំឡុងពេលនៃការរីករាលដាលនៃជំងឺកូវីដ-19បន្ថែមពីនេះទៀតការចាប់ខ្លួនការឃុំខ្លួនសហគមន៍និងសកម្មជនដីធ្លីបែរជាកើនឡើងទៅវិញសង្គមស៊ីវិលជំរុញឲ្យរដ្ឋាភិបាលដោះស្រាយវិវាទដីធ្លីឲ្យមានដំណោះស្រាយភាពនិងឲ្យគ្រប់ភាគីអាចទទួល
លោកសនចន្ទរដ្ឋារាយការណ៍ព័ត៌មាននេះអង្គការលីកាដូជិញផ្សាយរបាយការណ៍ជាវីដេអូខ្លីមួយនៅថ្ងៃទី17ខែតុលាបង្ហាញថារយៈពេល2ឆ្នាំចុងក្រោយអំឡុងពេលរីករាលដាល COVID-19 នេះប្រជាប្រពៃប្រមាណជាង 5,000 គ្រួសាររងផលប៉ះពាល់ពីការបំពានយកដីលើពីនេះមានសមាជិកសហគមន៍និងសកម្មជនដីធ្លីយ៉ាងតិចណាស់21នាក់ត្រូវបានខកខ្លួនហើយក្នុងនោះមាន10នាក់កំពុងជាប់ឃុំក្នុងពន្ធនាគារអង្គការលីកាដូជិញផ្សាយវីដេអូនេះដើម្បីប្ររពទិវាសិទ្ធិលំនៅឋានពិភពលោកឆ្នាំ2021ដោយលើកឡើងពីផលប៉ះពាល់នៃ COVID-19 លើសមាជិកសហគមន៍សកម្មជនដីធ្លីនិងការតស៊ូរបស់អ្នកទាំងនោះនៅក្នុងការប្រាស្រ័យសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ពួកគេដើម្បីទាមទារមានការគោរពសិទ្ធិដីធ្លីនាយករងអង្គការលីកាដូទទួលបន្ទុកផ្នែកខ្លំមើលសិទ្ធិមនុស្សលោកអំសំអានសង្កេតឃើញថាបើទោះបីជាក្នុងស្ថានភាព COVID-19 ក៏ករណីការរំលោភដីធ្លីរបស់ពលរដ្ឋកើតមានគ្មានការថមថយដែរដែលជាហេតុធ្វើឲ្យពលរដ្ឋនាំគ្នាចេញតវ៉ាហើយរងការចាប់ប្រកាន់នានារួមទាំងបលល្មើសបំរាមសុខាភិបាលឬបលល្មើសបំរាមរដ្ឋបាលទាក់ទងនឹង COVID-19 ហើយឈានដល់ការចាប់ឃុំខ្លួនពួកគាត់លោកអំសមាបន្តថាចំពោះការដោះស្រាយចំនួនដីធ្លីអំឡុងពេល COVID-19 វិញក៏មានករណីខ្លះត្រូវបានដោះស្រាយចប់សពគ្រប់ដែរក៏ប៉ុន្តែករណីចំនួនជាច្រើនទៀតគឺពលរដ្ឋមិនអាចទទួលយកបានទេមន្ត្រីសង្គមសិវើរំនេះជំរុញអាជ្ញាធរដោះស្រាយចំនួនដីធ្លីដោយស្រួលហើយអាចឲ្យគ្រប់ភាគីទទួលយកបានអញ្ញាធម៌ក៏ដូចជាអ្នកពាក់ព័ន្ធហ្នឹងគួរយកចិត្តទុកដាក់បន្ថែមទៀតក្នុងការដោះស្រាយព្រោះយ៉ាងណាដើម្បីឲ្យការដោះស្រាយហ្នឹងវាទទួលបាននូវលទ្ធផលល្អដែលអាចទទួលយកបានទាំងអស់គ្នាក្នុងវីដេអូខ្លីរបស់អង្គការលីកាដូដែលទើបជីមផ្សាយនេះមានតំណាងសហគមន៍ដីធ្លីជាច្រើនអ្នកបានលើកឡើងថាពួកគាត់
រងការរំលោភបំពានដីធ្លីហើយត្រូវអាជ្ញាធរចោទថាជាសកម្មជនគណបកប្រឆាំងឬត្រូវរងការគំរាមកំហែងបន្ថែមទៀតតំណាងសហគមន៍ដីធ្លីមួយកន្លែងនៅខេត្តបរសេនោះគឺលោកស្រីហងចន្ទារៀបរាប់ក្នុងវីដេអូថាក្រៅពីត្រូវគេរំលោភយកដីហើយពលរដ្ឋត្រូវរងការបង្ក្រាបនិងការប្រមាថផងដែរយើងប្រឈមនឹងបញ្ហាទាំងប្រើហិង្សាទាំងប្រមាថទាំងគេមើលងាយគ្រប់រូបភាពវិទ្យុអស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់ពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផាននិងអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិលោកឆៃកំខឿនបានទេនៅថ្ងៃទី17ខែតុលាបើទោះបីជាណាអ្នកខ្លោមើលសង្កេតឃើញថាពលរដ្ឋមិនសូវទទួលបានការគាំទ្រពីអាជ្ញាធរទេនៅក្នុងរឿងវិវាទដីធ្លីនេះបន្ថែមពីនេះកាលពីថ្ងៃទី13ខែសីហាស្ថាប័ននគរបាលជាតិបានលើកទឹកចិត្តឲ្យក្រុមកម្លាំងចារកម្មប្រចាំរាជធានីខេត្តប្រមូលព័ត៌មានស្រាវជ្រាវហើយស្វែងរកមុខសញ្ញាក្នុងមូលដ្ឋានរបស់ខ្លួនពាក់ព័ន្ធអ្នកញុះញង់រឿងដីធ្លីនៅក្នុងករណីកម្លាំងចារកម្មស៊ើបអង្កេតឃើញអ្នកញុះញង់រឿងដីធ្លីនេះអគ្គស្នងការរងនគរបាលជាតិលោកឌីវិជាដែលជាកូនប្រសារលោកនាយរដ្ឋមន្ត្រីហ៊ុនសែនមានសិទ្ធិបញ្ជាចាប់ខ្លួនបញ្ជូនទៅតុលាការពាក់ព័ន្ធនឹងករណីវិវាទដីធ្លីនេះដែរសង្គមសិវិលធ្វើការផ្នែកដីធ្លីសោកស្ដាយចំពោះទង្វើរំលោភបំពានយកដីពលរដ្ឋជាពិសេសអំឡុងពេលដែលពលរដ្ឋកំពុងជួបការលំបាកនៃការរីករាលដាល COVID-19 នៅ2ឆ្នាំចុងក្រោយនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផានឲ្យដឹងថារដ្ឋឬក៏ក្រុមហ៊ុនឯកជនបានផ្ដល់សំណងដីធ្លីឲ្យពលរដ្ឋនៅក្នុងតម្លៃមិនសមរម្យទើបម្ដងមានការកើនឡើងនៃករណីវិវាទដីធ្លីអ្នកខ្លោមើលរំនេះជំរុញឲ្យរដ្ឋាភិបាលអនុវត្តច្បាប់ដ៏មានស្រាប់ឲ្យមានភាពប្រសើរដោយការផ្ដល់សំណងតាមទីផ្សារនៃច្បាប់អាសាមិកជាដើមទើបពលរដ្ឋមិនខ្លាចជាជនរងគ្រោះនៅក្នុងចំនួនដីធ្លីបើសិនជារៀបការផ្អល់ទៅនឹងអាជ្ញាធរចាត់ការស្ថាប័នមានសមត្ថភាពនឹងទៅលោកឋានវត្តទៅតាមយន្តការច្បាប់យន្តការដែលមានស្រាប់នឹងអត់មានអីប្រមាទេអីគឺអាចដោះស្រាយចេញមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏បានផ្សាយប្រចាំខែតុលានេះថាប្រព័ន្ធរងការបណ្ដឹងចេញដល់បង្ខំឥតឈប់ឈរចុងពេលស្ថានភាព COVID-19 កាន់តែអាក្រក់នៅឆ្នាំ2021នេះអង្គការដដែលនេះក៏ត្រាថាការបណ្ដឹងចេញចុងក្រោយថ្មីៗនេះមានការប្រព្រឹត្តកងកម្លាំងការតាមយីការគម្រាមកំហែងបរន្ធការបំផ្លិចបំផ្លាញផ្ទះបំផ្លាញដំណាំនិងការប្រព្រឹត្តប្រព័ន្ធតុលាការលើអ្នកតវ៉ានឹងការបណ្ដឹងចេញជាដើមចំណែកអ្នករងគ្រោះពិតប្រាកដពីចំនួនដីធ្លីនេះគឺពលរដ្ឋក្រីក្រកសិករនិងជនជាតិដើមភាគតិចជាដើមខ្ញុំសនចាររថាវិទ្យុអេស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនបាឡូណានីងប្រិមម្នាក់ស្ដាប់ជាទីមេត្រីព័ត៌មានដាច់ដឡែកមួយទៀតពលរដ្ឋខ្មែរអមេរិកាំងជាពិសេសអ្នករស់នៅតំបន់ជុំវិញរដ្ឋធានី Washington សហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយចំពោះការបាត់បង់អ្នកលើកស្ទួយវិស័យព្រះពុទ្ធសាសនានិងវប្បធម៌ខ្មែរដ៏ឆ្នើមមួយរូបគឺលោកបណ្ឌិតទុនសវណ្ណដែលលោកបានលាចាកលោកយើងនេះហើយដោយបន្សល់ទុកនូវក្តីអាឡោះអាល័យនិងស្នាដៃជាច្រើនសម្រាប់សហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកបាទតាលោកបណ្ឌិតទុនសវណ្ណជាណានាហើយថាតាលោកបានធ្វើអ្វីខ្លះសម្រាប់ជាតិសាសនារបស់ខ្លួនដែលធ្វើឲ្យមនុស្សជាច្រើនចងចាំចំពោះរូបលោកនោះបាទលោកណានាងនឹងបានស្ដាប់សេចក្តីរាយការណ៍ជុំវិញរឿងនេះនាពេលបន្តិចទៀតនេះបាទលោកណានាងកញ្ញាប្រិមនៈស្ដាប់ជាទីមេត្រីនៅក្នុងឱកាសនេះដែរខ្ញុំបាទសូមថ្លែងអំណរគុណដល់លោកណានាងកញ្ញាទាំងអស់ដែលតែងតែមានភក្តីភាពចំពោះការផ្សាយរបស់យើងខ្ញុំហើយចាត់ទុកការស្ដាប់ Visual Asia សេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានពិតជូនលោកនាងមានអ្នកស្ដាប់និងអ្នកទស្សនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពសុខハពនិងមោះមុតជាបន្តទៅទៀតបាទយើងខ្ញុំសូមអរគុណទុកជាមុនហើយសូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញឲ្យសកម្មភាពផ្តល់ព័ត៌មានពិតរបស់យើងខ្ញុំនេះកាន់តែជោគជ័យបន្ថែមទៀតលោកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនបាទសូមអរគុណ
បាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីក្នុងព័ត៌មានដដែលមួយទៀតគ្រូបង្រៀនម្នាក់ដែលរិះគន់រឿងអាញាធរសាងសង់ស្តូបអនុស្សាវរីយ៍មិត្តភាពកម្ពុជាវៀតណាមចាត់ទុកសេចក្តីសម្រេចរបស់សាលាអធរបាត់ដំបងថាគឺជារឿងអយុត្តិធម៌និងមិនអាចទទួលយកបាននោះឡើយការរិះគន់នេះធ្វើឡើងបន្ទាប់ពីតុលាការជាន់ខ្ពស់មួយនេះបានតម្កល់សារក្រមផ្ដន្ទាទោសរបស់សាលាដំបងខេត្តប៉ៃលិនចាត់ទុកជាបានការដដែលកាលពីថ្ងៃទី28ខែកញ្ញាមន្ត្រីអង្គការសង្គមស៊ីវិលយល់ថាករណីគ្រូបង្រៀនរិះគន់ការសាងសង់ស្តូបអនុស្សាវរីយ៍មិត្តភាពកម្ពុជាវៀតណាមគឺជាការអនុវត្តសិទ្ធិសម្ដែងមតិដែលធានាដោយច្បាប់មិនមែនជាអំពើល្មើសច្បាប់នោះឡើយបាទលោកជីវតារាយការណ៍ព័ត៌មាននេះគ្រូបង្រៀនម្នាក់ដែលបានបង្ខំសាររិះគន់ការសង់ស្តូបកម្ពុជាវៀតណាមសម្ដែងការខកចិត្តចំពោះការសម្រេចរបស់សាលាឧទោបាត់ដំបងថាជារឿងមិនត្រឹមត្រូវនិងមិនអាចទទួលយកបានលោកយួងសូដាជាគ្រូបង្រៀននៅក្រុងប៉ៃលិនប្រាប់អាស៊ីសេរីនៅថ្ងៃទី17តុលាថាលោកសោកស្ដាយជាខ្លាំងចំពោះសាលាឧទោបាត់ដំបងដែលបានសម្រេចតម្កល់សាលក្រមផ្ដន្ទាទោសលោករបស់តុលាការថ្នាក់ក្រោមលោកចាត់ទុកការសម្រេចនេះជារឿងអយុត្តិធម៌បន្ថែមទៀតពីព្រោះកន្លងទៅលោកថាលោកមិនបានប្រព្រឹត្តកំហុសដោយការចោទប្រកាន់របស់តុលាការខេត្តប៉ៃលិនឡើយយុវជនជាគ្រូបង្រៀនវ័យ23ឆ្នាំរូបនេះអះអាងថាសារបង្ហោះនៅលើ Facebook និងក្តីបារម្ភជុំវិញរឿងសង់ស្តូបមិត្តភាពកម្ពុជាវៀតណាមរបស់លោកកន្លងទៅមិនមែនជាការញុះញង់ដែលធ្វើឲ្យប៉ះពាល់ដល់សង្គមនោះទេប៉ុន្តែវាជាសិទ្ធិសំដាយមតិរបស់ពលរដ្ឋដែលធានាដោយច្បាប់និងស្របតាមភាពជាក់ស្ដែងនៅក្នុងសង្គមកម្ពុជាបច្ចុប្បន្នខ្ញុំហ៊ានធានាអះអាងតែម្ដងថាខ្ញុំមិនបានខុសដោយការចោទប្រកាន់របស់តុលាការទេហើយខ្ញុំអត់ទទួលស្គាល់ទេសាលក្រមរបស់សាលាដំបងខេត្តប៉ៃលិនហើយនិងសាលដីការបស់សាលាឧទ្ធរខេត្តបាត់ដំបងពីព្រោះអ្វីដែលខ្ញុំធ្វើគឺជារឿងត្រឹមត្រូវហើយស្របច្បាប់ប៉ុន្តែហេតុអីបានចោទខ្ញុំញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាទៅវិញខ្ញុំក៏សូមស្នើផងដែរថាឲ្យតុលាការកំពូលគាត់ជួយពិចារណាវិនិច្ឆ័យឲ្យបានច្បាស់លាស់លោកយួងសូដាបញ្ជាក់ថាមេធាវីការពារក្តីឲ្យលោកនឹងដាក់ពាក្យប្តឹងសារទុកទៅតុលាការកំពូលដើម្បីស្វែងរកយុត្តិធម៌បន្តទៀតប្រតិកម្មនេះធ្វើឡើងបន្ទាប់ពីប្រធានក្រុមប្រឹក្សាជំនុំជម្រះសាលាឧទ្ធរបាត់ដំបងលោកសៅសុភ័ក្រប្រកាសសារដីកាកាលពីថ្ងៃទី28កញ្ញាដោយតម្កល់សាលក្រមផ្ដន្ទាទោសលោកយួងសូដាទុកជាបានការដដែលប៉ុន្តែលោកយួងសូដាទើបបានទទួលសារដីកានេះតាមរយៈមេធាវីនៅថ្ងៃទី16តុលាវិទ្យុអាស៊ីសេរីមិនអាចតាក់ទងអ្នកនាំពាក្យនិងជាអគ្គលេខាធិការរដ្ឋបាលសាលាឧទ្ធរបាត់ដំបងអ្នកស្រីទៀងសំបូដើម្បីសាកសួរអំពីការសម្រេចរបស់តុលាការជាន់ខ្ពស់មួយនេះបានទេនៅថ្ងៃទី17តុលាដោយទូរស័ព្ទហៅចូលតែពុំមានអ្នកទទួលកាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2020លោកយួងសូដាបានបង្ហោះសារនៅលើបណ្ដាញសង្គម Facebook របស់លោកថាឥឡូវនេះកម្ពុជាមានស្ទូបមិត្តភាពកម្ពុជាវៀតណាមសឹងតែគ្រប់ខេត្តហើយលោកជឿជាក់ថានៅពេលខាងមុខខ្មែរនឹងមានទង់ជាតិ2បង្ហូតក្នុងពេលតែមួយក្រោយពេលបង្ហោះសារនេះក្រឡាបញ្ជីសាលាដំបងខេត្តប៉ៃលិនលោកកែវរស់មនីឧត្តមបានចេញលិខិតជូនដំណឹងអំពីសេចក្តីសម្រេចរបស់តុលាការកាលពីថ្ងៃទី9ខែមេសាឆ្នាំ2021ប្រកាសសាលក្រមរបស់សាលាដំបងខេត្តនេះដោយផ្ដន្ទាទោសលោកយួងសូដាដាក់ពន្ធនាគារ1ឆ្នាំក្រុមបទចោទប្រកាន់ញុះញង់ឲ្យប្រព្រឹត្តបទឧក្រិដ្ឋជាអាតពាក់ព័ន្ធនឹងការបង្ខំសារក្នុងបណ្ដាញសង្គម Facebook កាលពីថ្ងៃទី6ខែកញ្ញាឆ្នាំ2020តុលាការខេត្តប៉ៃលិនជំនុំជម្រះលោកយួងសូដាកំបាំងមុខនៅថ្ងៃទី29មីនានិងប្រកាសសាលក្រមកំបាំងមុខជាសាធារណៈនៅថ្ងៃទី7ខែមេសាឆ្នាំ2021នេះមន្ត្រីសង្គមស៊ីវិលសង្កេតឃើញថាសារបង្ខំលើ Facebook របស់លោកយួងសូដាកន្លងទៅនោះគឺជាការអនុវត្តសិទ្ធិបញ្ចេញមតិដែលធានាដោយច្បាប់មិនមែនជាអំពើល្មើសច្បាប់នោះឡើយមន្ត្រីសម្របសម្រួលសមាគមការពារសិទ្ធិមនុស្សអាត6ប្រចាំខេត្តបាត់ដំបងលោកយិនមេងលីសោកស្ដាយចំពោះការដំកល់សាលក្រមផ្ដន្ទាទោសនេះលោកចាត់ទុកសេចក្តីសម្រេចរបស់សាលាឧទ្ធរបាត់ដំបងនេះថាជារឿងគំរាមកំហែងធ្ងន់ធ្ងរដែលធ្វើឲ្យប៉ះពាល់ដល់សិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋលោកទទូចដល់តុលាការកំពូលឲ្យពិចារណាជុំវិញរឿងនេះដើម្បីផ្ដល់យុត្តិធម៌ដល់គ្រូបង្រៀនរូបនេះ
ទោះបីជាការបញ្ចេញមតិនោះមានការផ្ទុយគ្នាការបញ្ចេញមតិនោះវាមិនស្របគ្នាណាអញ្ចឹងយើងកុំយកមតិផ្ទុយគ្នាមតិមិនស្របគ្នាឲ្យយើងបែកបាក់សាមគ្គីគ្នានោះវាជាចំណុចមិនល្អទេហើយយើងក៏បីតែរៀនទទួលយកនៅលើមតិនៅគំនិតផ្សេងផ្សេងដែលអ្នកដែលខុសពីក្រុមយើងបាក់យើងគេលើកឡើងយើងទទួលយកមកធ្វើការពិចារណានោះទើបធ្វើឲ្យសង្គមយើងមានការអភិវឌ្ឍរីកចម្រើនបានល្អបាទលោកយួងសូដាបានបង្រៀននៅសាលាបឋមសិក្សាអូខ្ទីងមាសសង្កាត់អូតាវ៉ាវក្រុងប៉ៃលិនរយៈពេល2ឆ្នាំប៉ុន្តែបច្ចុប្បន្នគ្រូបង្រៀនរូបនេះកំពុងភៀសខ្លួននៅកន្លែងមានសុវត្ថិភាពដោយខ្លាចអាជ្ញាធរចាប់ខ្លួនលោកយួងសូដាឲ្យដឹងថាលោកនៅតែប្រកាន់ជំហរប្រើប្រាស់សិទ្ធិសម្ដែងមតិរិះគន់ភាពអសកម្មរបស់រដ្ឋាភិបាលនៅលើបណ្ដាញសង្គម Facebook ដដែលខ្ញុំជីវិតាអាស៊ីសេរីបាទលោកនាងប្រិមមអ្នកស្ដាប់ជាទីមេត្រីក្រៅពីតាមដានកម្មវិធីផ្សាយរបស់ Visual C ស្រីតាមបណ្ដាញសង្គម Facebook YouTube និង Telegram លោកនាងក៏អាចតាមដានកម្មវិធីផ្សាយរបស់យើងតាមបណ្ដាញសង្គម Instagram ដែលមានអាសយដ្ឋាន instagram.com/rfa ខ្មែរ Visual C ស្រីបន្តខិតខំផ្សព្វផ្សាយព័ត៌មានពិតជូនដល់លោកនាងតាមរយៈបណ្ដាញសង្គមផ្សេងៗនិងសម្បូរបែបដើម្បីឲ្យលោកនាងងាយស្រួលតាមដានការផ្សាយរបស់យើងគ្រប់ពេលវេលានឹងគ្រប់ទីកន្លែងតាមរយៈទូរស័ព្ទដៃរបស់លោកអ្នកនាងបាទសូមអរគុណបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីពីខេត្តកែបអំណោះវិញប្រជាពលរដ្ឋនិងសង្គមស៊ីវិលសោកស្ដាយដែលតំបន់រមណីយដ្ឋានកោះទន្សាយស្ថិតនៅក្នុងខេត្តនេះត្រូវបានក្រុមហ៊ុនរបស់អង្គការត្រីភិបខົບខិតគ្នាជាមួយជនជាតិចិនឈូឆាយដីព្រៃតំបន់កោះដើម្បីបង្កើតជាទីក្រុងទំនើបប្រជាពលរដ្ឋអះអាងថារដ្ឋាភិបាលនិងអាជ្ញាធរមូលដ្ឋានកំពុងបើកដៃឲ្យក្រុមអ្នកមានលុយមានអំណាចនិងជនជាតិចិនបំផ្លិចបំផ្លាញរមណីយដ្ឋានទេសចរប្រវត្តិសាស្ត្រមួយនេះឲ្យប្រែក្លាយទៅជាទីក្រុងរណបថ្មីសម្រាប់អ្នកមានលុយនិងមានអំណាចនៅថ្ងៃអនាគតបាទពីរដ្ឋធានី Washington លោកមួងណារ៉េតរាយការណ៍ព័ត៌មាននេះតំបន់រមណីយដ្ឋានទេសចរកោះទន្សាយស្ថិតនៅប៉ែកអាគ្នេយ៍នៃទីក្រុងកែបដែលមានទេសចរដ៏ល្អប្រណិតនិងមានតំបន់ឆ្នេរចំនួន2សម្រាប់អ្នកទេសចរងូតទឹកលំហែកាយនោះកំពុងតែរងការកាប់រៀននិងឈូសឆាយជាបន្តបន្ទាប់ដែលបណ្ដាលឲ្យបាត់រូបរាងដើមបណ្ដាបណ្ដាហើយបន្ទាប់ពីរដ្ឋាភិបាលផ្ដល់សិទ្ធិឲ្យជនជាតិចិននិងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតរបស់អង្គការត្រីភិបដែលជាអ្នកជំនួញស្និទ្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងជាមេឈ្មួញព្រៃឈើដ៏ល្បីល្បាញអភិវឌ្ឍនៅទីនោះទៅជាទីក្រុងទំនើបប្រជាពលរដ្ឋដែលរស់នៅនិងលក់ដូរនៅលើកោះនោះអះអាងថាតំបន់កោះទន្សាយនឹងប្រែក្លាយជាទីក្រុងរណបថ្មីរបស់អ្នកមានអំណាចនិងក្រុមហ៊ុនចិននៅក្នុងរយៈពេលដ៏ខ្លីខាងមុខដែលធ្វើឲ្យពួកគាត់ព្រួយបារម្ភខ្លាចបាត់បង់កន្លែងដែលធ្លាប់អាស្រ័យផលនិងខ្លាចអាជ្ញាធរបណ្តេញចេញពីទីតាំងនោះប្រធានសហគមន៍កោះទន្សាយលោកស្រីវួចអាយថ្លែងប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី17ខែតុលាថាតំបន់រមណីយដ្ឋានកោះទន្សាយនេះមានប្រជាពលរដ្ឋចំនួន7គ្រួសារមកតាំងទីលំនៅឋានតាំងពីឆ្នាំ1985លោកស្រីទីមទីឲ្យមានដំណាភៀបពីគម្រោងអភិវឌ្ឍខ្នាតធំមួយនេះនិងបង្ហាញរបាយការណ៍ពាក់ព័ន្ធជាសាធារណៈដើម្បីធានាថាទៅថ្ងៃអនាគតអាជ្ញាធរមូលដ្ឋាននិងក្រុមហ៊ុនឯកជនមិនបណ្តេញពួកគាត់ទាំង7គ្រួសារចេញពីតំបន់ដែលពួកគាត់ធ្លាប់អាស្រ័យផលនេះទេលោកស្រីបញ្ជាក់ថាពលរដ្ឋដែលរស់នៅលើកោះទន្សាយទាំងអស់ប្រកបរបរបម្រើសេវាកម្មទេសចរនិងរបរនេសាទនៅក្នុងរដូវវស្សាក៏ប៉ុន្តែស្របពេលដែលមានជំងឺ COVID-19 និងមានវត្តមានក្រុមហ៊ុនត្រីភិបនិងជនជាតិចិនចុះមកសិក្សាស្រាវជ្រាវពីគម្រោងអភិវឌ្ឍនៅកោះនេះលោកស្រីថាពុំមានភ្ញៀវមកកំសាន្តដូចមុនទៀតឡើយយោណាដែលគេទៅការលំដាប់អីគេមានលុយច្រើនច្រើនអីដល់បន្ទប់រាប់រយរាប់អីអាហ្នឹងគេទៅខាងគេក្រុមហ៊ុនគេអ្នកមានមានហ្នឹងទៅយើងធម្មតាវាវិជ្ជាជនយើងនៅតាមយើងធម្មតាព្រោះវាដាច់ឆ្ងាយពីយើងដែរមិនមែនថាមកធ្វើជាប់គ្នាមួយយើងឯងគេនៅមួយឆ្នេរគេទៅខាងកើតទៅខាងត្បូងខាងកើតទៅយើងនៅឆ្នេរខាងលិចចំមួយឆ្នេរយើងហ្នឹងគឺសត្វតែវិជ្ជាពលរដ្ឋនៅឡែងថាគុំយើងមានយូរហើយមកហ្នឹង
ស្រដៀងគ្នានេះដែរពលរដ្ឋម្នាក់នឹងជាអ្នកបម្រើសេវាកម្មទេសចរនៅកោះទន្សាយលោកស្រីមេងស្រីណាតរៀបរាប់ថាការប្រកបអាជីវកម្មរបស់លោកស្រីធ្លាក់ចុះដុនដាបដោយសារតែបរិយាកាសនៅតំបន់រមណីយដ្ឋាននេះមិនអំណោយផលទៀតទេព្រោះមានគ្រឿងចក្ររបស់ក្រុមហ៊ុនកំពុងតែឈូសឆាយព្រៃឈើតូចធំនៅក្បែរតំបន់ឆ្នេរដែលភ្ញៀវតែងតែមកងូតទឹកកំសាន្តលោកស្រីបន្តថាការអភិវឌ្ឍក្រុងទំនើបដែលបានបំផ្លិចបំផ្លាញធនធានធម្មជាតិនេះជាដើមចមដែលធ្វើឲ្យភ្ញៀវជាតិនិងអន្តរជាតិបាត់បង់ចំណាប់អារម្មណ៍ក្នុងការមកលំហែកាយតំបន់រមណីយដ្ឋានកោះទន្សាយតទៅទៀតប្រទេសជាភិជាច្រើនមកទស្សនាធនធានធម្មជាតិនិងស្នាក់នៅលំហែកាយដោយមានការបោះតង់ជាដើមគាត់ឈូសឆាយភ្នំកាយផ្លូវអីយ៉ាងហ្នឹងណាបងយើងប្រមាថដែរបងព្រោះអីការខ្ញុំហ្នឹងខ្ញុំនិយាយដែរថាគេឈប់ឲ្យចូលហើយតំបន់គេអភិវឌ្ឍហ្នឹងណាបងនិយាយរួមទៅភ្ញៀវហ្នឹងគាត់អត់ចង់ឲ្យមានថាគេមានអីធំធំឯងគាត់ថាគាត់ចង់បានតែប៉ុណ្្នឹងទេសភាពប៉ុណ្្នឹងបានហើយថាដល់អញ្ចឹងយើងក៏ខាតភ្ញៀវច្រើនដែរបងនិយាយរួមទៅស្ត្រីវ័យ35ឆ្នាំរូបនេះបន្ថែមថាតំបន់រមណីយដ្ឋានកោះទន្សាយនៅចំណុចឆ្នេរកំពង់ដើមថ្នោតត្រូវបានអាជ្ញាធរនិងក្រុមកូនចៅរបស់លោកត្រីភិបឃ្លាំមើលនឹងរដ្ឋបတ်មិនឲ្យភ្ញៀវមកទស្សនាលំហែកាយដូចមុនឡើយលោកស្រីសង្កេតឃើញថាកន្លងមកធ្លាប់មានជនជាតិចិនតែងតែចុះសិក្សាពីគម្រោងអភិវឌ្ឍជាបន្តបន្ទាប់ហើយលោកស្រីព្រួយចិត្តថានឹងត្រូវអ្នកមានអំណាចនិងក្រុមហ៊ុនចិនបណ្ដេញពួកគាត់ចេញនៅថ្ងៃខាងមុខក្រោមហេតុផលយកកោះទាំងមូលនេះដើម្បីអភិវឌ្ឍលើពីនេះលោកស្រីសោកស្ដាយដែលរមណីយដ្ឋានកោះទន្សាយដែលមានព្រៃឈើជាម្លប់បៃតងនិងមានធនធានជីវៈចម្រុះដ៏សម្បូរបែបពេលនេះត្រូវបានក្រុមហ៊ុនអ្នកមានអំណាចឈូសឆាយបំផ្លិចបំផ្លាញដើម្បីបំពេញតម្រូវការនៅក្នុងការកសាងទីក្រុងទំនើបនេះតោកស្ដាយតាបងប្រវាក់ចិត្តថាពួកអីនៅឃើញថាមិនដឹងថាថ្ងៃក្រោយទៅអាចនៅនឹងបានសុខអត់ឬមួយក៏ថាពេលដែលគាត់ធ្វើហើយនឹងគាត់អាចមានភ្ញៀវចូលទៅច្រើនខាងគាត់ដល់អញ្ចឹងគាត់ថាគាត់ធ្វើទៅគាត់បានចំណូលចូលច្រើនក៏មិនដឹងដែរបងតែសំខាន់គឺខ្លាចខ្លាចតែថាគាត់មានភ្ញៀវច្រើនទៅខ្លាចគាត់ដេញយើងអត់ឲ្យនៅអញ្ចឹងគាត់ត្រូវការយកកោះមួយទាំងមូលគាត់ស្រួលអភិវឌ្ឍអញ្ចឹងណាបងវិទ្យុអាស៊ីសេរីនៅមិនទាន់អាចសុំការបកស្រាយលម្អិតពីអភិបាលខេត្តកែបលោកសោមពិសិដ្ឋនិងតំណាងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតគឺលោកឡាយធរ័តបាននៅឡាយទេនៅថ្ងៃទី17ខែតុលាចំណែកឯអ្នកណែនាំពាក្យសាលាខេត្តកែបលោកវ៉ាវសុខាក៏វិទ្យុអាស៊ីសេរីមិនអាចតាក់ទងបានដែរដោយទូរស័ព្ទហៅចូលតែលោកចុចផ្ដាច់ប្រព័ន្ធទូរស័ព្ទទៅវិញក៏ប៉ុន្តែតំណាងក្រុមហ៊ុនត្រីភិបកោះទន្សាយរីសតលោកឡាយធរ័តថ្លែងប្រាប់សារព័ត៌មាននៅក្នុងស្រុកនៅពេលថ្មីៗនេះថាគម្រោងវិនិយោគខ្នាតយក្សមួយនេះចំណាយទឹកប្រាក់ជាង100លានដុល្លារសម្រាប់អភិវឌ្ឍកោះទន្សាយឲ្យក្លាយទៅជាទីក្រុងរណបទំនើបនិងបង្កើតបានជាកន្លែងភូមិរមណីយដ្ឋានទេសចរកន្លែងស្នាក់នៅលំហែកាយសន្តាគារផ្កាយ5និងទីកន្លែងសម្រាប់លេងកីឡាតាមមាត់ឆ្នេរតំណាងក្រុមហ៊ុនរូបនេះអះអាងថាការបង្កើតគម្រោងនេះក្រុមហ៊ុននឹងរក្សានៅគម្របព្រៃឈើឲ្យបានលើសពី 60% ស្របតាមការកំណត់របស់រដ្ឋាភិបាលនិងអភិវឌ្ឍតំបន់រមណីយដ្ឋានកោះទន្សាយឲ្យកាន់តែមានសក្តានុពលសម្រាប់ទាក់ទាញទេសចរឲ្យមកកំសាន្តកាន់តែច្រើនបន្ថែមពីនេះអ្នកនាំពាក្យសាលាខេត្តកែបលោកវ៉ាវសុខាប្រាប់កាសែតភ្នំពេញប៉ុស្តិ៍កន្លងទៅថាគម្រោងអភិវឌ្ឍនេះស្ថិតលើទំហំផ្ទៃដីជាង100ហិកតាមានរយៈពេល55ឆ្នាំដើម្បីអភិវឌ្ឍផ្នែកសេវាកម្មបម្រើទេសចរនិងពង្រីកសក្តានុពលឲ្យកាន់តែប្រសើរជាងមុនអ្នកនាំពាក្យរូបនេះអះអាងថាគម្រោងមួយនេះចូលរួមចំណែកយ៉ាងសំខាន់នៅក្នុងការរៀបចំកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់នៅជុំវិញកោះនិងតភ្ជាប់ប្រព័ន្ធអគ្គិសនីជាដើមបាទទោះបីជាយ៉ាងនេះក្តីមន្ត្រីអង្គការសង្គមស៊ីវិលនិងក្រុមអ្នកការពារបរិស្ថានដែលបានសិក្សាអំពីរឿងនេះជំរុញឲ្យរដ្ឋាភិបាលនិងម្ចាស់ក្រុមហ៊ុនត្រូវតែសិក្សាឲ្យបានល្អិតល្អន់ជាពិសេសបង្ហាញរបាយការណ៍វិយតម្លៃប៉ះពាល់បរិស្ថាននិងសង្គមជាសាធារណៈសមាជិកបណ្ដាញយុវជនកម្ពុជា CYN លោកសាន់ម៉ាឡាសង្ឃឹមថារដ្ឋាភិបាលនិងក្រុមហ៊ុនអនុវត្តគម្រោងនេះនឹងមានការទទួលខុសត្រូវលើធនធានធម្មជាតិនិងប្រជាពលរដ្ឋមូលដ្ឋានជៀសវាងការលក់ធនធានសម្បត្តិធម្មជាតិឲ្យក្រុមហ៊ុនឯកជនសម្រាប់អភិវឌ្ឍហើយធ្វើឲ្យប្រជាពលរដ្ឋនៅមូលដ្ឋានទឹកភ្នែកលោកបន្តថាអាជ្ញាធរនិងក្រុមហ៊ុនត្រូវតែជួបពិភាក្សាគ្នាជាមួយនឹងប្រជាពលរដ្ឋមូលដ្ឋានដើម្បីធានាថាមិនបំបិទសិទ្ធិនៃការប្រកបរបរនៅលើកោះទន្សាយនិងមិនបណ្ដេញពួកគាត់នៅថ្ងៃអនាគត
ខ្ញុំគិតថានៅលើខងខ្សែមានប្រជាពលរដ្ឋនោះនៅនឹងប្រកបមុខរបរទេសចរច្រើនដែរអញ្ចឹងក្រុមហ៊ុនក៏ត្រូវតែស្រួលនឹងថ្មិចឲ្យប្រជាពលរដ្ឋតូចតាចគាត់អាចប្រកបរបររកស៊ីបាទទាញចំណូលពីកោះនេះដោយស្មើភាពគ្នាជាមួយក្រុមហ៊ុនមិនមានការរកស៊ីផ្ដាច់មុខឲ្យបិទសិទ្ធប្រជាពលរដ្ឋអីនោះទេបាទនេះជាអ្វីដែលខ្ញុំសង្ឃឹមកាលពីឆ្នាំ2009រដ្ឋាភិបាលបានប្រគល់សិទ្ធិវិនិយោគកោះនេះឲ្យក្រុមហ៊ុនចិនក៏ប៉ុន្តែនៅឆ្នាំ2018រដ្ឋាភិបាលក៏សម្រេចដកសិទ្ធិនេះវិញដោយប្រជាពលរដ្ឋមូលដ្ឋានអះអាងថាក្រុមហ៊ុនចិនចង់ក្តោបក្តាប់កោះទន្សាយទាំងមូលនិងចង់បណ្តេញពួកគាត់ឲ្យចេញពីកន្លែងដែលធ្លាប់អាស្រ័យផលជាមួយរឿងនេះអ្នកសម្របសម្រួលគម្រោងធុរកិច្ចនិងសិទ្ធិមនុស្សនៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលោកវ៉ាន់សុផាតយល់ថាគម្រោងអភិវឌ្ឍខ្នាតធំមួយនេះបង្កើតឡើងសម្រាប់តែអ្នកមានលុយមានអំណាចតែប៉ុណ្ណោះចំពោះប្រជាពលរដ្ឋក្រីក្រវិញពួកគាត់ពុំមានលទ្ធភាពទៅទស្សនាកំសាន្តនៅតំបន់កោះនេះនោះឡើយលើសពីនេះទៅទៀតលោកទៀមទាយ៉ាងទទូចដល់រដ្ឋាភិបាលឲ្យគិតគូរពីផលប៉ះពាល់សង្គមនិងគោរពសិទ្ធិប្រជាពលរដ្ឋមូលដ្ឋានជាអាទិភាពដើម្បីកុំឲ្យពួកគេរស់នៅក្នុងក្តីព្រួយបារម្ភអំពីគម្រោងអភិវឌ្ឍមួយនេះអ្នកដែលគាត់អាចទៅទស្សនាបានគឺគាត់ទៅទស្សនាទៅអ្នកដែលរងផលប៉ះពាល់នៅតែប៉ះពាល់ទៅនឹងពិសេសគឺជាពលរដ្ឋដែលថាមានផលប្រយោជន៍ជីវិតពីពលរដ្ឋនៅទីនោះភាគច្រើនដល់ឡើងពេលអញ្ចឹងទៅគាត់ខ្លាចទៅជាកម្មករពីណាហើយពីការធ្វើបារម្ភរបស់យើងហើយយើងថាមិនទៅគោរពសិទ្ធិមនុស្សណាអញ្ចឹងគាត់អាចទៅពិគិតពីសិទ្ធិមនុស្សរបស់ពលរដ្ឋអត់ទៅពិគិតពីសិទ្ធិកម្មករណាទេភាគច្រើនគឺថាធ្វើម៉េចគេរកតែខ្វាយរត់ផលចំណេញទេទីក្រុងកែបមានកោះតូចធំចំនួន12នៅក្នុងនោះក៏មានកោះទន្សាយដែលមានផ្ទៃដីសរុបជិត200ហិកតាដែលជារមណីយដ្ឋានមានធនធានធម្មជាតិដ៏ស្រស់ត្រកាលមានឆ្នេរខ្សាច់ពពោនិងស្រស់ស្អាតនិងមានធនធានជីវៈចម្រុះច្រើនប្រភេទក៏ប៉ុន្តែបច្ចុប្បន្ននេះទីកោះនេះកំពុងតែរងការបំផ្លិចបំផ្លាញនិងឈូសឆាយព្រៃពីសំណាក់ក្រុមហ៊ុនឯកជនដែលមានទំនាក់ទំនងជាមួយក្រុមអ្នកមានអំណាចក្រៅពីនេះប្រជាពលរដ្ឋអះអាងថាតំបន់កោះមួយចំនួនទៀតដូចជាកោះពូក៏នឹងអាចប្រែក្លាយទៅជាក្រុងទំនើបដែរព្រោះមានវិនិយោគិនជនជាតិចិនបានចុះមកសិក្សាពីគម្រោងអភិវឌ្ឍន៍នេះជាបន្តបន្ទាប់លើសពីនេះប្រជាពលរដ្ឋព្រួយបារម្ភថានៅថ្ងៃអនាគតតំបន់កោះទន្សាយនឹងត្រូវបានក្រុមហ៊ុនរបស់អ្នកមានអំណាចនិងក្រុមហ៊ុនចិនកាន់កាប់ទាំងស្រុងហើយពួកគាត់នឹងត្រូវប្រឈមការបណ្តេញចេញក្រោមហេតុផលអភិវឌ្ឍន៍នេះជាក់ជាមិនខានខ្ញុំបាទមុងណារ៉េតវិទ្យុអេស៊ីសរ៉ៃប្រធានាទី Washington បាឡូណានៀងជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃតាមបណ្ដាញសង្គម Facebook និង YouTube លោកណានៀងកញ្ញាក៏អាចស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអេស៊ីសរ៉ៃតាមរលកធារកាខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាត់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាខ្លី9940 kHzឬស្មើនឹងកម្ពស់30ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណបាទលោកអ្នកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីពលរដ្ឋខ្មែរអមេរិកាំងជាពិសេសអ្នករស់នៅតំបន់ជុំវិញរដ្ឋធានី Washington សហរដ្ឋអាមេរិកសម្ដែងការសោកស្ដាយចំពោះការបាត់បង់អ្នកលើកស្ទួយវិស័យព្រះពុទ្ធសាសនានិងវប្បធម៌ខ្មែរដ៏ឆ្នាំមួយរូបគឺលោកបណ្ឌិតទុនសវណ្ណដែលលោកបានលាចាកលោកយើងនេះទៅហើយដោយបន្សល់ទុកនូវក្តីអាឡោះអាល័យនិងស្នាដៃជាច្រើនសម្រាប់សហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកបាទតើលោកបណ្ឌិតទុនសវណ្ណជានរណាហើយថាតើលោកបានធ្វើអ្វីខ្លះសម្រាប់ជាប្រយោជន៍ជាតិនិងសាសនារបស់ខ្លួនដែលធ្វើឲ្យមនុស្សជាច្រើនចងចាំរូបលោកនោះបាទពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាយការណ៍ព័ត៌មាននេះប្រធានសមាគមខ្មែរអមេរិកាំងព្រះសង្ឃនិងក្រុមគ្រួសារបណ្ឌិតទុនសវណ្ណផ្ទាល់បានឲ្យដឹងនៅក្នុងពិធីបូជាសពកាលពីថ្ងៃសៅរ៍ទី16តុលានៅសហរដ្ឋអាមេរិកថាក្នុងរយៈពេលជាង40ឆ្នាំដែលលោកមករស់នៅលើទឹកដីសហរដ្ឋអាមេរិករហូតដល់ថ្ងៃលោកទទួលមរណភាពក្នុងវ័យ81ឆ្នាំបណ្ឌិតទុនសវណ្ណបានបូជាទាំងកម្លាំងកាយចិត្តនិងបញ្ញាស្មារតីដើម្បីការងារមនុស្សធម៌ជួយដល់សហគមន៍ខ្មែរជាពិសេសជួយដល់ពលរដ្ឋខ្មែរដែលជាជនភៀសខ្លួនទើបមកកសាងជីវិតថ្មីដោយបាត់ដៃទទេនិងខ្វះខាតចំណេះដឹងផ្នែកភាសានិងរបៀបរបបរស់នៅថ្មីនៅលើទឹកដីអាមេរិកក្រៅពីនេះទៀតលោកក៏សកម្មណាស់ដែរលើកិច្ចការអប់រំ
និងលើកស្ទួយវិស័យព្រះពុទ្ធសាសនានិងវប្បធម៌ខ្មែរនៅលើទឹកដីសហរដ្ឋអាមេរិកភិរិយាលោកបណ្ឌិតទុនសវណ្ណគឺលោកស្រីងៅយុកបៀនបានឲ្យវិទ្យុអស៊ីសេរីដឹងកាលពីថ្ងៃទី16តុលាក្រោយពីពិធីបុណ្យសពរួចរាល់ថាមួយជីវិតរបស់ស្វាមីគាត់នៅលើទឹកដីអាមេរិកនេះគឺគាត់ចំណាយពេលវេលាច្រើនទៅលើកិច្ចការងារសង្គមវប្បធម៌និងសាសនាដោយមិនសូវបានខ្វាយខ្វល់ពីការងារផ្ទះប៉ុន្មានឡើយលោកស្រីបន្ថែមថាសំបីតែពេលឈឺសម្រាប់នៅក្នុងមន្ទីរពេទ្យក៏លោកនៅព្យាយាមតាក់ទងទៅស្ថាប័នជាតិនិងអន្តរជាតិពាក់ព័ន្ធនឹងកិច្ចការងារសហគមន៍ខ្មែរនិងសហគមន៍ជាតិសាសផ្សេងផ្សេងទៀតដែលមានអ្នកពឹងឲ្យលោកជួយដោះស្រាយធ្វើការគាត់វាច្រើនណាស់ការគាត់នោះតែចូលពេលថៃនេះក៏គេនៅហៅទៅដែរឲ្យជួយធ្វើនេះឲ្យមើលនោះនៅតែគាត់ថាគាត់ធ្វើលេងកើតហើយព្រោះអីគណិតគាត់វាអត់ទៅធ្វើចឹងកើតទេវាដូចកាន់អន់ទៅណាខ្មែរអាមេរិកកាំងភាគច្រើនទទួលស្គាល់ថាលោកទុនសុវណ្ណគឺជាកូនខ្មែរម្នាក់មានចំណេះដឹងជ្រៅជ្រះមានទេពកោសលខ្ពស់មានបទពិសោធន៍ការងារច្រើនទាំងនៅក្នុងប្រទេសកម្ពុជានិងនៅសហរដ្ឋអាមេរិកទាំងវិស័យពុទ្ធចក្រនិងអាណាចក្រព្រះចៅអធិការវត្តពុទ្ធការាមឬហៅថាវត្តខ្មែរ Maryland ព្រះតេជគុណសុវណ្ណជូតតោអុកចាន់ហនមានថ្នាក់ដឹកការថាការបាត់បង់លោកទុនសុវណ្ណបានផ្ដល់នូវផលលំបាកជាច្រើនក្នុងការអភិវឌ្ឍការលើកស្ទួយកេរ្តិ៍ឈ្មោះប្រពៃណីវប្បធម៌ខ្មែរនិងការកសាងទីវត្តអារាមដើម្បីឲ្យគេស្គាល់ខ្មែរនៅក្នុងសហគមន៍អន្តរជាតិជាក់ស្ដែងជាច្រើនឆ្នាំកន្លងមកនេះលោកគឺជាមនុស្សសំខាន់មួយរូបនៅក្នុងជួរឋានៈដឹកនាំវត្តពុទ្ធិការាមដែលជាវត្តខ្មែរធំជាងគេនៅតំបន់ជុំវិញរដ្ឋធានីវ៉ាស៊ីនតោនលោកតែងតែជួយជ្រោមជ្រែងសហគមន៍ខ្មែរនិងសហគមន៍ជាតិសាសន៍ផ្សេងផ្សេងទៀតដែលជាជនអន្តោប្រវេសន៍ចម្រុះជាតិសាសន៍គាត់បានបងគាត់បានឯងពួកគាត់ធ្វើកិច្ចការជាដំប្រឹក្សារបស់មងគំរីវាយច្វាយក្រុងមេរឡែនផងហើយទឹកដំប្រឹក្សារបស់មងគំរីខុនធីផងហើយគាត់ជាអ្នកចូលសមាជិក Interfaith ឯលាវសៀមស្រីលង្កាភូមិនេះដែលលើកសួរឈ្មោះគាត់ហ្នឹងសប្បាយព្រោះថាដល់មានសវណ្ណទុនប្រមាណនេះដូចកម្ពុជាហ្នឹងមានសវណ្ណទុនប្រមាណនេះថាយ៉ាងតែគេធ្វើអីទៅគាត់មិនអូនតែស្អីគាត់ជួយគាត់ជួយមកអ្នកខ្លះគេខ្ជិលជួយបានមានប្រយោជន៍ដល់ខ្លួនគាត់គាត់ជួយសម្លាញ់ធៀបបានលុយបានគាត់ជាជួយជួយធ្វើច្បាប់ក៏ជួយធ្វើសពតស្នាមធ្វើសេចក្ដីការអីឲ្យតែគាត់អង្គការគាត់ចូលទៅហ្នឹងធ្វើឲ្យកងអង្គការដើរទៅមុខចឹងកុំឲ្យនៅស្ពឹកស្ពន់ចឹងណាធំបែរស្មារតីគាត់ទៅវាដៃវាជើងរៀងហើមហ្នឹងមើលទៅអូខ្ញុំម្នាក់ពួកបានស្អីមិនក្នុងខ្លួនហ្នឹងដោយអស់សង្ឃឹមគាត់សម្រាប់គាត់ហ្នឹងមានទីកាយសួររត់ដល់កិច្ចការខាងទនីគេហៅលុយកាយសួររត់ដល់កិច្ចការសំសុខសួររត់ចឹងគាត់ជួយធ្វើអីអីមិនជានេះមិនធ្វើប្រយោជន៍តខ្លួនព្រះតេជគុណអុកចាន់ហនបន្តថាកូនខ្មែររៀនចេះដឹងខ្ពស់បានរៀនដល់ថ្នាក់បណ្ឌិតមានច្រើនប៉ុន្តែអ្នកដែលយកចំណេះដឹងលះបង់ពេលវេលានិងផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីជួយដល់កិច្ចការសាសនាសហគមន៍ខ្មែរវប្បធម៌ខ្មែរនោះគឺមានតិចតួចណាស់ខ្មែរម្នាក់នឹងគាត់ចូលរួមចុះក្នុងសង្គមគេជ្រៅហ្នឹងខ្មែរយើងមានធ្វើមានដុកទ័រច្រើនណាស់ប៉ុន្តែនៅជ្រៅរំអ្នកឯងផ្ទះអត់ជួយសង្គមផងបើមិនដឹកដល់ក្បែរវត្តចាប់តែមកវត្តបណ្ឌិតតែចេះហើយគាត់មកព្រោះហ្នឹងប៉ុន្តែមិនមកវត្តមកក៏មិនសោកដឹងកិច្ចការវត្តប្រហែលគាត់ចាប់នេះធ្វើនោះអញ្ចឹងគាត់ដឹងទាំងអស់គាត់ដឹងកិច្ចការប៉ុន្តែមិនជ្រៅប៉ុន្តែគាត់ដឹងកិច្ចការគាត់ធ្វើចេះធ្វើជ្រៅចឹងណាជារូបគាត់មានបញ្ញាច្រើនតើលោកបណ្ឌិតទុនសវណ្ណជាអ្នកណាហើយមានអតីតភាពយ៉ាងដូចម្តេចខ្លះតាមរយៈគ្រួសារនិងឯកសារមួយចំនួនដែលចងក្រងដោយសង្ខេបអំពីប្រវត្តិនៃការសិក្សានិងការងាររបស់លោកទុនសវណ្ណបានឲ្យដឹងថាលោកទុនសវណ្ណកើតនៅថ្ងៃទី5ខែតុលាឆ្នាំ1940ក្នុងខេត្តបាត់ដំបងតាំងពីកុមារភាពនិងពេលធំពេញវ័យលោកជាអ្នកឧស្សាហ៍ព្យាយាមនិងមានភាពវៃឆ្លាតក្នុងការសិក្សានិងការងារលោកមានកូនប្រុសស្រីចំនួន3នាក់លោកបានប្រឡងជាប់អាហារូបករណ៍ពីរដ្ឋាភិបាលសហរដ្ឋអាមេរិកនៅឆ្នាំ1962បន្ទាប់ពីបញ្ចប់ការសិក្សាថ្នាក់បរិញ្ញាបត្រលោកទុនសវណ្ណបានវិលត្រឡប់ទៅប្រទេសកម្ពុជាវិញនៅឆ្នាំ1966លោកក៏បានចូលទៅបម្រើការងាររាជការនៅក្នុងក្រសួងកសិកម្មដែលពេលនោះលោកបានទៅបង្រៀននៅសាលាកសិកម្មព្រៃលៀបវិទ្យាល័យខ្មែរអង់គ្លេសសាកលវិទ្យាល័យភ្នំពេញនិងសាកលវិទ្យាល័យកសិកម្មនៅឆ្នាំ1971លោកក៏បានបម្រើការងារនៅក្នុងរបបសាធារណរដ្ឋខ្មែរនៃលោកសេនាប្រមុខលន់នល់
ក្នុងឋានៈជាក្រុមប្រឹក្សាសេដ្ឋកិច្ចជាតិកម្ពុជានៅឆ្នាំ1972ពេលដែលប្រទេសកម្ពុជាធ្លាក់ចូលក្នុងភ្នក់ភ្លើងសង្គ្រាមចូលទៅក្នុងរបបខ្មែរក្រហមលោកក៏បានភៀសខ្លួនចេញពីកម្ពុជាដោយប្រជាពលរដ្ឋខ្មែរមួយចំនួនទៀតដែរនៅពេលនោះលោកក៏បាននាយកអង្គការសហប្រជាជាតិទទួលលោកឲ្យសិក្សាបន្តថ្នាក់អនុបណ្ឌិតនៅសហរដ្ឋអាមេរិកហើយលោកបានបញ្ចប់ការសិក្សានោះនៅឆ្នាំ1979ហើយក្រោយមកលោកក៏បានបន្តយកថ្នាក់បណ្ឌិតទៀតជីវិតរស់នៅលើទឹកដីសហរដ្ឋអាមេរិកលោកបានបម្រើការងារជាច្រើនឲ្យរដ្ឋាភិបាលអាមេរិកាំងរហូតដល់លោកចូលនិវត្តន៍នៅឆ្នាំ2018ពាក់ព័ន្ធនឹងការងារសង្គមលោកមានតួនាទីជាច្រើនរួមមានជាប្រធានពុទ្ធិកសមាគមព្រះពុទ្ធសាសនានៅក្នុងទីក្រុង Silver Spring នៃរដ្ឋ Maryland ជាអនុប្រធានបណ្ដាញពុទ្ធសាសនិកនៅក្នុងតំបន់រដ្ឋធានី Washington ជាសមាជិកស្ថាបនិកមួយរូបនៃសមាគមពុទ្ធសាសនិកអន្តរជាតិនៅអាមេរិកហើយលោកក៏ជាសមាជិកក្រុមប្រឹក្សាភិបាលនៃសន្និសីទអន្តរសាសនានៅក្នុងតំបន់រដ្ឋធានី Washington ផងដែរកាន់តែសំខាន់ជាងនេះទៅទៀតនោះបណ្ឌិតទុនសវណ្ណបានជួយធានាព្រះសង្ឃខ្មែររាប់សិបអង្គមកគង់នៅវត្តខ្មែរក្នុងសហរដ្ឋអាមេរិកជាពិសេសនៅវត្តពុទ្ធិការាមក្នុងរដ្ឋ Maryland និងបានជួយកិច្ចការងារសំខាន់សំខាន់ជាច្រើនផ្សេងទៀតមេដឹកនាំសហគមន៍ខ្មែរដទៃទៀតមានការសោកស្ដាយដែលបាត់បង់ធនធានមនុស្សដូចជាលោកបណ្ឌិតទុនសវណ្ណពួកគេថាលោកជាបុគ្គលឆ្នើមនិងជាមនុស្សគំរូម្នាក់ផ្នែកបណ្ដុះបណ្ដាលវិស័យពុទ្ធសាសនានិងកិច្ចការបម្រើសហគមន៍ភរិយាបណ្ឌិតទុនសវណ្ណគឺអ្នកស្រីងៅយុគបៀនបានឲ្យដឹងថាបណ្ដាំចុងក្រោយរបស់លោកគឺគាត់មានការសោកស្ដាយដែលគាត់ទៅចោលក្តីរំពឹងរបស់គាត់ដែលពងប្រាថ្នាថានឹងជួយសហគមន៍ខ្មែរកូនខ្មែរនិងព្រះពុទ្ធសាសនាឲ្យបានរីកចម្រើនយូរអង្វែងតទៅមុខទៀតអស់គោះកម្លាំងគាត់ជួយឲ្យកាត់កាន់កាន់ផ្ដាំខ្ញៅខ្ញុំណាឲ្យខ្ញុំទៅវត្តនឹងកុំឲ្យចោលវត្តគាត់ស្ថនាគមន៍ខ្មែរនៅស្រុកខ្មែរអញ្ចឹងគាត់ព្រួយទៅលេងស្រុកខ្មែរម្ដងម្ដងយ៉ាងគឺនាំនេះសឹកនំដិតកូនក្មេងក៏មិនព្រៃអីហ្នឹងលោកទុនសវណ្ណទទួលមរណភាពដោយរោគគៀពៀតកាលពីថ្ងៃសៅរ៍ទី9ខែតុលាឆ្នាំ2021ដោយបន្សល់ទុកនៅកូន3នាក់និងចៅ4នាក់ព្រមទាំងភរិយារបស់លោកខ្ញុំបាទសេកបណ្ឌិតវិទ្យុអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទវិភាកបាទលោកនាងប្រិមម្នាក់ស្ដាប់ជាទីមេត្រីសេចក្តីព្រៀងច្បាប់ស្ដីពីការកំណត់សញ្ជាតិខ្មែរតែមួយសម្រាប់ក្រុមមេដឹកនាំស្ថាប័នជាតិកំពូលកំពូលដែលបង្កើតឡើងតាមរយៈការធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនោះត្រូវបានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនចាត់ទុកជាការប្រញាប់តើការប្រញាប់ប្រញាល់កែប្រែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិខ្មែរតែមួយធ្វើឡើងដើម្បីប្រយោជន៍ជាតិឬយ៉ាងណានោះបាទសូមអញ្ជើញលោកនាងស្ដាប់បទវិភាគរបស់លោកមួងណារ៉េតជុំវិញរឿងនេះដូចតទៅការកែរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនិងដែលត្រូវធ្វើឡើងយ៉ាងតក់ក្រហល់នៅក្នុងកាលៈទេសៈនេះទំនងជាមិនមែនធ្វើឡើងដើម្បីប្រយោជន៍ជាតិពិតប្រាកដនោះឡើយតទៅនេះគឺជាតល័យកឬក៏សំអាងហេតុដែលគ្រប់គ្រងដល់ការយល់ឃើញខាងលើទី1នៅក្នុងពេលនេះប្រទេសកម្ពុជាកំពុងតែស្ថិតនៅក្នុងស្ថានភាពដ៏លំបាកលំបិនបំផុតផ្នែកសេដ្ឋកិច្ចនិងសង្គមដោយសារតែវិបត្តិនៃជំងឺកូវីដ -19 កំណើនសេដ្ឋកិច្ចកម្ពុជាដែលធ្លាប់កើន 7% ប្រចាំឆ្នាំបានធ្លាក់មកនៅក្រោមសូន្យនិងត្រូវការច្រើនឆ្នាំទម្រាំស្ដារបានមកវិញវិស័យទេសចរក៏ដាំក្បាលចុះដល់ចំណុចសូន្យដែរជិត2ឆ្នាំមកនេះរដ្ឋខ្សោះអស់ថវិកាទាំងថវិកាបំរុងដែលតម្រូវឲ្យរដ្ឋកាត់បន្ថយថវិកាជាតិសម្រាប់ការចំណាយទូទៅពាក់កណ្ដាលប្រជាពលរដ្ឋរាប់លានអ្នកបាត់បង់មុខរបរការងារនិងប្រភពរកប្រាក់ចំណូលដើម្បីចិញ្ចឹមជីវិតប្រចាំថ្ងៃស្របពេលដែលពួកគាត់ជំពាក់បំណុលធនាគារវ៉ាន់កមិនថាអ្នកនៅក្នុងស្រុកទេដែលជួបបញ្ហាពលករចំណាក់ស្រុកជិត2លានអ្នកក៏ជួបបញ្ហាលំបាកនេះដែរពលករជាង 20,000 អ្នកឆ្លងជំងឺ COVID-19 និងមិនទទួលបានការយកចិត្តទុកដាក់ថែទាំសុខភាពពេញលេញពីអាជ្ញាធរប្រទេសថៃនិងអាជ្ញាធរកម្ពុជានោះទេពលករជាច្រើនសម្រុកមកកម្ពុជាវិញក៏ប៉ុន្តែដោយសារគ្មានការងារធ្វើនៅក្នុងស្រុកពួកគាត់ត្រូវប្រថុយប្រថានឆ្លងដែនទៅប្រទេសថៃដើម្បីរកការងារធ្វើទាំងប្រទេសថៃកំពុងតែផ្ទុះជំងឺ COVID-19 ខ្លាំង
ក្នុងពេលជាមួយគ្នានេះអង្គការ UNICEF បានព្រមានកាលពីដើមខែតុលាថាកុមារនិងយុវជនខ្មែរជាច្រើនមានបញ្ហាសុខភាពផ្លូវចិត្តដោយសារតែផលប៉ះពាល់នៃវិបត្តិនៃជំងឺ COVID-19 ដែលតម្រូវឲ្យរដ្ឋាភិបាលយកចិត្តទុកដាក់ខ្ពស់នៅក្នុងការដោះស្រាយបញ្ហាចំពោះមុខទាំងអស់នេះត្រូវការដោះស្រាយជាបន្ទាន់ក៏ប៉ុន្តែមិនមានការពាក់ព័ន្ធអ្វីសូម្បីតែបន្តិចទៅនឹងភាពបន្ទាន់និងចាំបាច់នៃការកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទេទី2បើទោះបីជារបបក្រុងភ្នំពេញខំប្រឹងបង្ហាញរូបភាពនៃការយល់ស្របនិងស្រោះគ្នាតាមគំនិតរបស់លោកហ៊ុនសែនក្តីក៏កម្ពុជានៅពេលនេះពុំមានឯកភាពជាតិនោះទេព្រោះគណៈបកប្រជាជនកម្ពុជាបានរំលាយគណៈបកសង្គ្រោះជាតិដែលមានអ្នកគាំទ្រជិត3លាននាក់ឬក៏ស្មើនឹងជិតពាក់កណ្ដាលប្រទេសក្រោយរំលាយគណៈបកប្រឆាំងដ៏ធំជាងគេនេះចោលកម្ពុជាបានក្លាយទៅជារបបឯកបកទាំងរដ្ឋាភិបាលនិងស្ថាប័នរដ្ឋសភានិងព្រឹទ្ធសភាគណៈបកប្រជាជនកម្ពុជាខំប្រឹងគៀកររអ្នកគាំទ្ររបស់ខ្លួនឲ្យជួយចេញញាត់គាំទ្រលោកហ៊ុនសែនសេចក្តីណែនាំឲ្យចេញញាត់គាំទ្រនោះបានស្នើឲ្យមន្ត្រីនឹងក្រសួងរដ្ឋនៅគ្រប់ខេត្តក្រុងចេញញាត់គាំទ្រនេះដែរជាលទ្ធផលញាត់បានចេញព្រមព្រំគ្នាដោយគេហាយកថាគ្មានញាត់ណាមួយដែលប្រឆាំងទៅនឹងគំនិតរបស់លោកហ៊ុនសែននោះឡើយសូម្បីតែស្ថាប័នតុលាការដែលគេសង្ឃឹមថាជាស្ថាប័នឯករាជ្យក៏បង្ហាញជំហរលំអៀងចេញញាត់គាំទ្រជំហររបស់លោកហ៊ុនសែនដែលចង់កែរដ្ឋធម្មនុញ្ញរឿងកំណត់សញ្ជាតិតែមួយនេះដែរក៏ប៉ុន្តែញាត់ទាំងនេះមិនបានចេញពីប្រជាពលរដ្ឋជិតពាក់កណ្ដាលនគរដែលបាត់តំណែងរបស់ខ្លួននិងបាត់សម្លេងនៅក្នុងការតវ៉ានោះតំណាងរាជគណៈបកប្រឆាំងដែលធ្លាប់តតាំងការធ្វើច្បាប់ផ្សេងៗនៅក្នុងរដ្ឋសភាបានបាត់បង់ឱកាសធ្វើជាតំណាងសម្លេងប្រជាពលរដ្ឋម្ចាស់ឆ្នោតដោយសារតែគេរំលាយគណៈបករបស់ខ្លួនចោលនិងហាមឃាត់សិទ្ធិធ្វើនយោបាយ5ឆ្នាំក្រុមប្រឹក្សាឃុំសង្កាត់ជាប់ឆ្នោតរបស់គណៈបកសង្គ្រោះជាតិជាង 5,000 នាក់ដែលឈ្នះការបោះឆ្នោតឃុំសង្កាត់ជិត 500 ឃុំសង្កាត់នៅទូទាំងប្រទេសកាលពីឆ្នាំ 2017 ត្រូវបានគេដកហូតតំណែងស្របច្បាប់នេះចោលនិងបាត់ឱកាសចេញសម្លេងតំណាងឲ្យប្រជារាស្ត្រម្ចាស់ឆ្នោតនៅមូលដ្ឋានពួកគាត់ជាច្រើនត្រូវបង្ខំចិត្តរត់ភៀសខ្លួនទៅក្រៅប្រទេសឬក៏ជាប់ឃុំដោយសារតែការធ្វើទុកបុកម្នេញឥតស្រាកស្រានពីរបបក្រុងភ្នំពេញការធ្វើច្បាប់ដែលប្រញាប់និងខ្វះការជជែកដេញដោលឲ្យបានស៊ីជម្រៅនិងមិនមានមតិចូលរួមពីគ្រប់ភាគីពាក់ព័ន្ធបែបនេះវាអាចប៉ះពាល់ដល់ផលប្រយោជន៍ជាតិទី3ការបោះឆ្នោតជាតិនៅគៀកបំផុតក៏ត្រូវរងចាំដល់ឆ្នាំ2023ឯណោះនៅក្នុងការបោះឆ្នោតជាតិនោះទៀតសោតក៏ទំនងជាមិនត្រូវការកំណត់សញ្ជាតិតែមួយនេះនោះដែរព្រោះវាមិនខុសប្លែកអ្វីពីការបោះឆ្នោតកាលពីឆ្នាំ2018ក្រោយការរំលាយគណៈបក្សសង្គ្រោះជាតិចោលនោះទេលោកហ៊ុនសែនក៏ធ្លាប់ប្រកាសហើយថាលោកនឹងធ្វើជានាយករដ្ឋមន្ត្រីអស់មួយជីវិតការបោះឆ្នោតជាតិខាងមុខដែលគ្មានគណៈបក្សប្រឆាំងធំចូលរួមក៏គ្មានគូប្រជែងណាអាចទៅដណ្ដើមតំណែងនាយករដ្ឋមន្ត្រីពីលោកហ៊ុនសែនបានភ្លាមៗនោះដែរទី4រដ្ឋធម្មនុញ្ញកម្ពុជាបានចែងច្បាស់ថាប្រជាពលរដ្ឋខ្មែរគ្រប់រូបជាម្ចាស់ប្រទេសខ្លឹមសារនៃបុព្វកថានៃរដ្ឋធម្មនុញ្ញនេះចែងថាប្រជាពលរដ្ឋខ្មែរទាំងអស់មានកាតព្វកិច្ចនិងករណីយកិច្ចចូលរួមកសាងជាតិឲ្យមានភាពសុខដុមរមនានឹងគ្នាឈរលើប្រព័ន្ធប្រជាធិបតេយ្យសេរីពហុបកធានាសិទ្ធិមនុស្សគោរពច្បាប់និងរួមគ្នាទទួលខុសត្រូវខ្ពស់ចំពោះវាសនាអនាគតជាតិបបកថានេះមិនបានចែងកំណត់ថាទាល់តែពលរដ្ឋមានសញ្ជាតិតែមួយទើបស្មោះត្រង់នឹងជាតិនោះដែរគឺចែងថាពលរដ្ឋខ្មែរគ្រប់រូបអាចមានទាំងអ្នកមានសញ្ជាតិតែមួយសញ្ជាតិពីរឬច្រើនគឺសុទ្ធតែអាចជួយកសាងជាតិបានទាំងអស់គ្នាជាងនេះទៅទៀតប្រវត្តិសាស្ត្របានបង្ហាញថាមេដឹកនាំដែលមានសញ្ជាតិតែមួយគត់រួមទាំងអតីតកម្មាភិបាលខ្មែរក្រហមផងបានធ្វើឲ្យជាតិនេះលិចលង់និងស្លាប់មនុស្សរាប់លានអ្នកផងនៅក្នុងពេលជាមួយគ្នានេះលោកហ៊ុនសែនដែលមានសញ្ជាតិខ្មែរតែមួយនេះក៏ធ្លាប់ធ្វើជាមេបញ្ជាការកងទ័ពខ្មែរក្រហមនិងក្រោយមកចូលដៃជាមួយនឹងកងទ័ពវៀតណាមជាង100,000នាក់បើការឈ្លានពានចូលទឹកដីកម្ពុជាក្រោមរូបភាពរំដោះជាតិនោះដែរក្រោយមកទៀតលោកហ៊ុនសែនបកគំតែបានបរទេសគឺវៀតណាមលើកបន្ទប់ឲ្យធ្វើជាមេដឹកនាំគំអីលោកមិនបានត្រួតត្រាប្រទេសដល់សពថ្ងៃនេះឡើយលើពីនេះក្រោមការដឹកនាំរបស់លោកហ៊ុនសែនដែលអះអាងថាលោកមានសញ្ជាតិខ្មែរតែមួយគត់នេះក៏បានបើកដៃឲ្យជនអន្តោប្រវេសន៍វៀតណាមខុសច្បាប់ហូរចូលស្រុកខ្មែររាប់សែននាក់តាំងតែពីឆ្នាំ1979មកសពថ្ងៃជនអន្តោប្រវេសន៍បរទេសទាំងនេះជាច្រើនមានអត្តសញ្ញាណប័ណ្ណសញ្ជាតិខ្មែរដែលអាចបោះឆ្នោតឲ្យគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនបានថែមទៀតផងឥឡូវឧបមាដោយអ្វីដែលលោកហ៊ុនសែនអះអាងទៅចោះគឺលោកថាអ្នកមានសញ្ជាតិតែមួយជាអ្នកស្មោះត្រង់នឹងជាតិជាងអ្នកមានសញ្ជាតិលើសពីមួយ
ចោះតាបញ្ហានៃការរំលោភសិទ្ធិមនុស្សការវាយនិងចាប់ប្រជាពលរដ្ឋស្លូតត្រង់ដាក់គុកព្រមទាំងការបំផ្លាញប្រជាធិបតេយ្យធ្ងន់ធ្ងររហូតធ្វើឲ្យកម្ពុជារងទុក្ខដោយសារតែទណ្ឌកម្មជំទាស់ពីសហគមន៍អន្តរជាតិនិងត្រូវខ្ចីដង្ហើមចិនដកបែបនេះក្រែងកំពុងតែដឹកនាំដោយអ្នកដែលមានសញ្ជាតិតែមួយទី4កម្ពុជាត្រូវការកម្លាំងនិងធនធានមនុស្សគ្រប់ស្រទាប់វណ្ណៈរួមទាំងពលរដ្ឋខ្មែរដែលមានសញ្ជាតិលើសពីមួយផងភស្តុតាងបានបង្ហាញថាក្រោយមានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិស្សិតបញ្ញវន្តអ្នកជំនាញនិងអ្នកនយោបាយខ្មែរជាច្រើនដែលបានភៀសខ្លួនទៅក្រៅប្រទេសនិងមានសញ្ជាតិលើសពីមួយបានចូលរួមយ៉ាងសកម្មនៅក្នុងការលើកស្ទួយលទ្ធិប្រជាធិបតេយ្យនិងការអភិវឌ្ឍសេដ្ឋកិច្ចនៅកម្ពុជាការទៅរស់នៅស្រុកក្រៅរបស់ប្រជាពលរដ្ឋខ្មែរទាំងនោះទទួលបានសញ្ជាតិបរទេសដែលជាអត្តសញ្ញាណបន្ថែមមួយដែលជាលិខិតបញ្ជាក់អំពីប្រវត្តិនៃខ្សែជីវិតរបស់ពួកគាត់ដែលមានដើមកំណើតខ្មែរទោះពួកគាត់មានសញ្ជាតិបរទេសបន្ថែមក៏គេនៅតែកំណត់អត្តសញ្ញាណរបស់ពួកគាត់ថាជាអ្នកមានដើមកំណើតខ្មែរដដែលឧទាហរណ៍ជនជាតិអាមេរិកដើមកំណើតខ្មែរឬខ្មែរអាមេរិកជនជាតិបារាំងដើមកំណើតខ្មែរឬខ្មែរបារាំងឬក៏ជនជាតិអូស្ត្រាលីដើមកំណើតខ្មែរឬក៏ខ្មែរអូស្ត្រាលីជាដើមនៅប្រទេសជឿនលឿននិងប្រកាន់លទ្ធិប្រជាធិបតេយ្យគេបណ្ដោះគំនិតនិងលើកទឹកចិត្តឲ្យប្រជាពលរដ្ឋរបស់ខ្លួនជាពិសេសក្មេងៗឲ្យមានក្តីសុបិនធំធំនៅក្នុងជីវិតរួមទាំងក្តីសុបិនចង់ក្លាយជាមេដឹកនាំប្រទេសផងកូនខ្មែរជាច្រើនដែលមានសញ្ជាតិពីរក៏មានក្តីសុបិនចង់យកចំណេះវិជ្ជារបស់ខ្លួនដែលបានក្រេបជញ្ជក់នៅប្រទេសជឿនលឿនទៅជួយកសាងប្រទេសកម្ពុជាដែរមិនថានៅក្នុងមុខតំណែងអ្វីនោះទេរួមទាំងតំណែងជានាយករដ្ឋមន្ត្រីប្រធានរដ្ឋសភាប្រធានព្រឹទ្ធសភានិងប្រធានឧត្តមក្រុមប្រឹក្សាធម្មនុញ្ញផងឲ្យតែពួកគាត់មានសមត្ថភាពនិងប្រជាពលរដ្ឋបោះឆ្នោតគ្រប់គ្រងក៏ប៉ុន្តែសេចក្តីព្រៀងច្បាប់កែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះមិនត្រឹមតែអាចជាឧបករណ៍សម្រាប់ក្តីសុបិនរបស់កូនខ្មែរដែលមានសញ្ជាតិពីរនិងដែលចង់កាន់តំណែងកំពូលកំពូលនេះប៉ុណ្ណោះនោះទេគឺវាជាការរើសអើងជាតិសាសន៍ថែមទៀតផងជាងនេះទៅទៀតការផាត់ចោលអ្នកមានសញ្ជាតិពីរនោះហាក់ដូចជាចាត់ទុកថាពួកគាត់មិនមែនខ្មែរដូច្នេះបើនិយាយអំពីផលប្រយោជន៍ជាតិវាស្ទើរតែគ្មានសំអាងហេតុឲ្យសមល្មមអាចទទួលយកបានណាមួយដើម្បីគ្រប់គ្រងគោលបំណងនៃច្បាប់នេះនោះឡើយក៏ប៉ុន្តែបើនិយាយអំពីហេតុផលផ្សេងពីនេះវាដូចជាតំណងជាងនេះឥឡូវយើងសាកញាកត្រឡប់ទៅក្រោយវិញបន្តិចទៅមើលព្រឹត្តិការណ៍មុនលោកហ៊ុនសែនព្រួចផ្ដាំឲ្យធ្វើច្បាប់នេះកាលពីថ្ងៃទី5ខែតុលាប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីចេញសេចក្តីអំពាវនាវមួយដោយចោទលោកហ៊ុនសែនថាជាជនក្បត់ជាតិចង់រត់ចោលស្រុកព្រោះសំអាងលើអត្តបទចេញផ្សាយរបស់កាសែត The Guardian ដែលចុះផ្សាយមុននេះថាលោកហ៊ុនសែនបានទិញលិខិតឆ្លងដែនសញ្ជាតិស៊ីបលោកសំរងស៊ីអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរនិងកងកម្លាំងប្រដាប់អាវុធផងត្រូវជំរុញឲ្យរបបលោកហ៊ុនសែនដួលរលំនិងត្រូវរៀបចំប្រទេសកម្ពុជាឡើងវិញឲ្យប្រជាពលរដ្ឋខ្មែរបានស្គាល់នូវលទ្ធិប្រជាធិបតេយ្យពិតប្រាកដក្រោយលោកសំរងស៊ីចេញសារនេះភ្លាមប្រសិនបើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនយល់ថាការផ្សាយរបស់កាសែតអង់គ្លេសនោះមិនពិតលោកគួរតែសុំការបំភ្លឺភ្លាមផ្ទុយទៅវិញលោកហ៊ុនសែនបែរជាឆ្លៀតឱកាសនោះស្នើកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទៅវិញលោកហ៊ុនសែនសរសេរសារនៅលើ Facebook របស់លោកនៅថ្ងៃទី5ខែតុលាដដែលនោះថាបលែងកុំខឹងបើខឹងកុំលែងព្រោះទ្វារត្រូវបានបិទជារៀងរហូតទៅហើយសម្រាប់ពួកសញ្ជាតិពីរដែលប៉ុនប៉ងកាន់តំណែងកម្ពុជាជាពិសេសតំណែងនាយករដ្ឋមន្ត្រីនេះភ្លាមនោះញាត់គាំទ្រសេចក្តីស្នើច្បាប់នេះបានធ្លាក់មកដូចភ្លៀងបាក់មេឃគឺធ្លាក់មកពីគ្រប់ទិសទីតាល់តែថ្ងៃបន្ទាប់គឺថ្ងៃទី6ខែតុលាទើបក្រសួងការបរទេសកម្ពុជាសរសេរលិខិតតវ៉ាដោយសុំការបញ្ជាក់ឡើងវិញជុំវិញការផ្សាយរបស់កាសែតអង់គ្លេសនេះនៅថ្ងៃទី6ខែតុលានោះដែរកាសែតអង់គ្លេសបានកែតម្រូវអត្ថបទរបស់ខ្លួនដោយដកឈ្មោះលោកហ៊ុនសែនពីអ្នកទិញសញ្ជាតិស៊ីបក៏ប៉ុន្តែសរសេរឃ្លាថាមនុស្សសំខាន់សំខាន់ដែលជាចំណិតរបស់លោកហ៊ុនសែនបានទិញសញ្ជាតិស៊ីបនេះមជ្ឈដ្ឋានទូទៅចោទជាសំណួរថាចុះបើគ្រាន់តែកាសែតសរសេរខុសលោកសំរងស៊ីដកស្រង់សម្ដីតាមលោកហ៊ុនសែនគួរគ្រាន់តែសុំឲ្យកាសែតនោះកែតម្រូវទៅជាការស្រេចទៅហើយចាំបាច់អ្វីរហូតដល់ទៅស្នើកែរដ្ឋធម្មនុញ្ញដើម្បីកំណត់សញ្ជាតិតែមួយនេះទៅវិញលោកហ៊ុនសែនធ្លាប់និយាយនឹងលេបសម្ដីខ្លួនលោករាប់ភ្លេចរឿងថាលែងចលក់មាត់ឬលែងនិយាយអំពីលោកសំរងស៊ីក៏ប៉ុន្តែលោកហ៊ុនសែនប្រហែលមានជំងឺភ័យខ្លាចនិងមានភាពមិនទុកចិត្តខ្លួនឯងខ្លាចបាត់អំណាចពេកទោះលោកបានរំលាយគណៈបក្សសង្គ្រោះជាតិរួចទៅហើយនិងបានប្តឹងផ្តល់លោកសំរងស៊ីជាច្រើនករណីទៅតុលាការហើយក៏ដោយក៏លោកហ៊ុនសែនទំនងជានៅតែមើលឃើញថាលោកសំរងស៊ីនៅតែជាស្រមោលអន្ទល់តាមប្រានលោកគ្រប់ពេលវេលាមុនមុនលោកហ៊ុនសែនស្នើច្បាប់កំណត់សញ្ជាតិបំណងបាត់ផ្លូវលោកសំរងស៊ីកុំឲ្យធ្វើនាយករដ្ឋមន្ត្រីបាននេះ
សមាជិកសភាអាមេរិករួមគ្នាអនុម័តសេចក្តីស្នើច្បាប់ដាក់ទណ្ឌកម្មមន្ត្រីរបបក្រុងភ្នំពេញច្បាប់ដាក់ទណ្ឌកម្មនេះត្រូវសភាសហរដ្ឋអាមេរិកអនុម័តនៅក្នុងពេលដែលលោកសំរងស៊ីនិងមន្ត្រីគណៈបក្សសង្គ្រោះជាតិជាច្រើនរូបផ្សេងទៀតបំពេញទស្សនកិច្ចនៅអាមេរិកនិងជួបតំណាងរាស្ត្រសហរដ្ឋអាមេរិកជាច្រើនដូច្នេះការដែលលោកហ៊ុនសែនប្រញាប់ស្នើច្បាប់សម្ដៅលើការបិទផ្លូវលោកសំរងស៊ីនេះក៏អាចជាចេតនានយោបាយរបស់លោកហ៊ុនសែនដើម្បីប៉ុនប៉ងផ្ដាច់ក្តីសង្ឃឹមរបស់អ្នកគាំទ្រគណៈបកប្រឆាំងដើម្បីឲ្យពួកគាត់យល់ថាលោកសំរងស៊ីនឹងមិនអាចវិលមកកាន់គណៈបកប្រឆាំងនេះវិញបានជារួមអ្វីដែលលោកហ៊ុនសែនប្រញាប់ធ្វើច្បាប់ទាំងតក់ក្រហល់នេះគឺអាចគ្រាន់តែដើម្បីរំងាប់បញ្ហាផ្លូវចិត្តរបស់លោកដែលខ្លាចលោកសំរងស៊ីដណ្ដើមតំណែងជានាយករដ្ឋមន្ត្រីនិងដើម្បីប្រយោជន៍បន្តក្រាញអំណាចយូរអង្វែងរបស់លោកនិងក្រុមគ្រួសាររបស់លោកតទៅទៀតតែប៉ុណ្ណោះបើទោះបីជាយ៉ាងនេះក្តីការបង្ខំកែរដ្ឋធម្មនុញ្ញធ្វើច្បាប់សញ្ជាតិតែមួយរបស់លោកហ៊ុនសែននេះក៏អាចជាការឆក់ឱកាសរបស់លោកដោយយកសម្ដីចោតប្រកាន់របស់លោកសំរងស៊ីជាលេសទៅកែរដ្ឋធម្មនុញ្ញដើម្បីធានាថាមិនមានខ្មែរមកពីបរទេសណាម្នាក់អាចដណ្ដើមតំណែងនាយករដ្ឋមន្ត្រីនេះបានឡើយគឺដើម្បីឲ្យលោកហ៊ុនសែនទុកតំណែងនេះឲ្យគ្រួសារនិងបក្សពួករបស់លោកទៅពេលខាងមុខបើទោះបីជាក្នុងបំណងណាមួយរបស់លោកហ៊ុនសែនក៏ដោយបើយោងតាមសំអាងហេតុខាងលើការកែរដ្ឋធម្មនុញ្ញដែលជាច្បាប់កំពូលនិងដែលត្រូវធ្វើឡើងទាំងមិនមានពេលដេកពួនក្នុងកាលៈទេសៈបែបនេះគ្មានហេតុផលសមស្របណាមួយដែលថាធ្វើដើម្បីប្រយោជន៍ជាតិនោះឡើយផ្ទុយទៅវិញសេចក្តីព្រៀងច្បាប់នេះធ្វើឡើងដើម្បីគ្រាន់តែបំពេញភាពអាត្មានិយមជំរុញឲ្យមានការរើសអើងខ្មែរគ្នាឯងដែលមានសញ្ជាតិពីរឬច្រើននិងបង្ហាញអំពីភាពដឹកនាំបែបផ្ដាច់ការតាមអារម្មណ៍ភ័យខ្លាចបាត់អំណាចតែប៉ុណ្ណោះខ្ញុំបាទមុងណារ៉េត With you as Israel ប្រធានាទី Washington បាឡូណានជាទីមេត្រីដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់ Visual Israel តាមបណ្ដាញសង្គម Facebook និង YouTube លោកណានកញ្ញាក៏អាចស្ដាប់កម្មវិធីផ្សាយរបស់ Visual Israel តាមរលកធារកាខ្លីឬ Shortwave តាមកម្រិតនិងកម្ពស់ដូចតទៅនេះបាត់ពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធារកាខ្លី9940 kHz ឬស្មើនឹងកម្ពស់ 30 ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធារកាខ្លី9960 kHz ស្មើនឹងកម្ពស់ 30 ម៉ែត្រនិង11240 kHz ស្មើនឹងកម្ពស់ 25 ម៉ែត្របាទសូមអរគុណ